Hello ជម្រាបសួរក៏ដូចជាសួស្តីអ្នកខ្ញុំត្រឡប់មកខ្ញុំ Fancy Gaming នៅអេពីសូតអាកថ្មីរបស់យើងម្ដងទៀតបាទតោះអញ្ចឹងអ្នកគ្នាថ្ងៃហ្នឹងយើងតតណាយអេពីសូតអាកទី7របស់យើងអ្នកគ្នាហើយនិយាយទៅអេពីសូតមុនខ្ញុំសន្យាថាខ្ញុំ Evo អីនេះឲ្យអ្នកគ្នាមើល Evo អីគេអីចំ Evo អីអ្នកខ្លួនគេដែរអូ Evo Dragon អ្នកគ្នា Evo Dragon អញ្ចឹងខ្ញុំបានមុននឹងបិទហ្គេមខ្ញុំបានទៅយកពង Dragon ខ្លះដែរអ្នកគ្នានេះខ្ញុំយកពង Dragon បាន3អញ្ចឹងពង Dragon ហ្នឹងអ្នកគ្នាយើងត្រូវចំណាយរបស់ Evo ហើយយើងត្រូវ sacrifice វាចោលមួយទៀតអញ្ចឹងហើយខ្ញុំគិតថាវាត្រូវការច្រើននេះគួរសមដែរហើយ Rare Flower ដែរខ្ញុំអាចដាំហើយហីអានេះសាររបស់របរដែលយើងត្រូវការអ្នកគ្នាពេលអញ្ចឹងខ្ញុំដាំទុកហ្មងទៅឥឡូវខ្ញុំនេះសិនខ្ញុំបត់វាចោលសិនកុំឲ្យវា lag តោះអញ្ចឹងយើង Evo Dragon អ្នកគ្នាថ្ងៃហ្នឹងយើង Evo Dragon ដំបូងបំផុតគឺយើងត្រូវការពង Dragon 2ក្បាលបាទនេះពង Dragon 2ក្បាលដាក់មកតបមកទៀតខ្ញុំជប់ខ្ញុំបាននេះចោលបាននេះចោលជុំបាញ់ចោលហើយថាបាញ់ចោលវិញមានបាញ់ចោលបាញ់ចោលមកតោះនេះពុញទៀតនេះមួយទៀតដាក់នេះមួយទៀតមកអូខេអញ្ចឹងបាន2ក្បាលហ្នឹងអ្នកនេះអានេះយើង Evo វាទៅនេះទៅហើយទៅ I សិនដំបូងទៅ Evo ទៅ I សិនហើយបន្ទាប់មកទៀតយើង sacrifice អាហ្នឹងហើយយើង sacrifice អាហ្នឹងហើយបានទៅប្រែមកតង់អ្នកនេះនិយាយមែនណាឥឡូវជិះមើលសិនឥឡូវអត់ទាន់ sacrifice បានទេណាឥឡូវខ្ញុំ Evo Evo រលរបស់ Evo នេះសិនអ្នកគ្នារលរបស់ Evo វាទៅនេះសិនទៅអីគេហើយប្រែអីទៅអាយជប់មើលសភើទីសិនរបស់ Evo វាត្រូវការគេខ្លះជិះមើលសិនមើលអ្នកគ្នាខ្ញុំអត់ដឹងទេតោះតាយើងមើលនេះ Evo Alpha I នេះអ្នកគ្នាអញ្ចឹងវាត្រូវការប្រែ Ferox Head Epic Gorilla Head Mega Compi អញ្ចឹង Mega Compi អត់មានទេអ្នកគ្នាអញ្ចឹងយើងត្រូវការវាយ Mega Compi មួយដើម្បីបានដៃវាត្រូវនេះដៃតោះអញ្ចឹងយើងទៅវាយ Mega Compi មួយអ្នកគ្នាចុំយកវាយដល់ Mega ឲ្យមិនធម្មតាណាតែគាត់ណានេះខ្ញុំប្រាប់ពីរបៀបសាត់ឲ្យអ្នកគ្នាឲ្យប្រាប់ពីរបៀប Evo សាត់ឲ្យអ្នកគ្នាមើលអញ្ចឹងមកឲ្យគ្នាយើងគាត់លេងក្រោយលក្ខថាខ្ញុំលេងចាប់ទៅគ្នាយើងតែចង់ចូលលេង mod ផ្សេងឬក៏ server ផ្សេងតែ mod ដកដែល server ផ្សេងអីអាចចូលបានបាទអត់បញ្ហាទេឥឡូវខ្ញុំទៅរក Mega Compi មួយសិនតោះយើងទៅវាយ Mega Compi មួយអ្នកគ្នាមិនដឹងនៅណា Mega Compi ហ្នឹងហើយគ្នាយើងដែលមកថ្មីកុំភ្លេចជួយ Subscribe ខ្ញុំម្នាក់មួយផងសម្រាប់គ្នាយើងដែលគាត់ហើយ Subscribe ហើយកុំភ្លេច Share Comment លេងទៅអ្នកគ្នាដើម្បីខ្ញុំមានកម្លាំងចិត្តធ្វើអញ្ចឹងណាហើយមួយទៀតកុំភ្លេច Share ឲ្យច្រើនចាស់អ្នកគ្នា Share ឲ្យច្រើនចាស់ខ្ញុំកាន់តែមានទឹកចិត្តលេងអ្នកគ្នាដោយសារតែខ្ញុំចង់បានមិនដោះ 100k បានត្រឹម 10k ហ្នឹងបានអ្នកគ្នាអត់មានគោលម្ដងឯណាចង់បាន 100k ទេតោះនេះអ្នកគ្នាឃើញចាប់ខ្ញុំខំជ្រៀតប្រមាណ 15k អញ្ចឹងយើងទៅវាយ Mega Compi នរអ្នកគ្នាបាទ Let's go តែអត់ដឹង Mega Compi នៅណាណាឥឡូវ search មើលសិនអ្នក search មើលសិនអ្នកគ្នា search មើលសិនតោះអញ្ចឹងគ្នាយើងដែលគាត់ចូលថ្មី complete នេះផងអ្នកគ្នាcomplete និយាយទៅដែរអ្នកគ្នានិយាយតែបាញ់និយាយអញ្ចឹង Mega Compi ចេះខ្ញុំសុំអ្នកគ្នាពេលខ្លះខ្ញុំអាចនឹងនិយាយទៅពាក្យពេចខ្លះខ្ញុំនិយាយទៅអាចលឹះលុះអញ្ចឹងអ្នកគ្នាអាចលឹះលុះអញ្ចឹងអ្នកគ្នាអត់ជាស្រ័យផងព្រោះខ្ញុំនិយាយខ្ញុំពេលខ្លះខ្ញុំមើលកន្លែងខ្លះខ្ញុំនិយាយអស់ហើយពេលខ្លះខ្ញុំលេងទៅខ្ញុំមូម៉ៅនេះខ្ញុំមូម៉ៅខ្ញុំខឹងខ្ញុំអីអញ្ចឹងណាអញ្ចឹងអ្នកគ្នាអត់ជាស្រ័យផងបាទតោះយើងទៅវាយ Mega Compi នរគ្នាបាទMega Compi វាត្រូវការ hand តាចាំមកឈៀមវាតាច់មែនអ្នកគ្នាហ្នឹងអាហ្នឹង Mega Compi ឯងចុំ Mega Compi ឈៀម 10k ហ្នឹងអ្នកគ្នា Mega Compi ឈៀម 10k វាមិនដែរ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 មើលចុះមើលអានេះគេនឹង Mega Compi នេះអីអីចឹងអានឡុកបាត់នេះនឹងអញ Mega Compi ឈៀមមកកប៉ែលែនឹងអ្នកគ្នាអានេះអីគេគឺបានប្រែខំ Compi មួយអានេះ Feather អានេះ Poise អានេះ Angle Fish Gill ណាអានេះ Mantis ហាអី Hand វានឹងបានមកវិញណាចឹង Mega Compi Hand ចុំអ្នកគ្នាពួកអាមេរិកា Mega Compi Hand មិនឲ្យទៅវាយពួកអាមេរិកាបានហ្នឹងទេអូនៅផ្ទះយើងមានអត់នៅផ្ទះយើងមានអត់ Mega Compi Hand ចុំទៅវាយពួកអាមេរិកាវាយមកឈ្នះវាយពួកអាមេរិកាវាយមកឈ្នះអ្នកគ្នាមិនទៅដារមេ Mega វាយមួយមើល Mega Compi Hand អូយកៀងទៅរៀងកៀងដែរអ្នកគ្នាណាកៀងនេះអ្នកគ្នាវាមិន smooth ទេតែគាត់ណាអាចនឹងស្រួលចុំវាអាចនឹងស្រួលអីនៅកៀងឡើយនៅកៀងឡើយឥឡូវអ្នកគ្នាចាំមើល IPS នៅខាងលើតាមដៃខ្ញុំអ្នកគ្នាអញ្ញាលូតអត់លូតអ្នកគ្នាអត់លូតគាត់លូតអត់លូតអត់លូតតែមូលហេតុអែនវាអត់លូតអីខាមអត់មើលសមត្ថភាពខ្លួនឯងនេះប្រូនេះខ្ញុំមិនមែនខ្សោយនេះមុនទេខ្ញុំគ្រាន់តែប្រាប់ឲ្យដឹងចុំតារោមើល Mega Compi Hand មួយទៅអ្នកគ្នា Mega Compi Hand អាហ្នឹងឯងតាគេអាហ្នឹងឯង Mega Compi យើងមិនបានអាហ្នឹងអានោះ Deep Body តាខ្ញុំភ្លេចវាយវាខ្ទេចទៅវាយ Body វាចោលទៅអ្នកគ្នាវាយ Body វាចោលទៅវារៀងតាក់តាក់អ្នកគ្នាពេលខ្ញុំជីសាប់ទៅអ្នកគ្នាឃើញតាក់តាក់ហ្នឹងមែននេះណាមែនហើយ
ແມ່ນສັດຂອງຂ້ອຍແມ່ນຄອມພິວເຕີຂ້ອຍສະໂລວີເລື່ອນໄປຫຍັງນີ້ speed ເລື່ອນໄປຈັ່ງໄປຍັງບໍ່ຄືຈັ່ງໃດອັດແມ່ນຕານີ້ຂ້ອຍອັດແມ່ນຕາອັນນີ້ໄວບານອັດໄວວີສໍາລັບຈາບານອັດໄວວີບານທີ່ນັກນີ້ໄວວີບານທີ່ວີນະຈອບນັ້ນບໍ່ດາຍນີ້ຂ້ອຍວີນະຈອບນັ້ນບໍ່ດາຍຈົ່ມມັນຊຽມ 70k ເມກາຄອມພິວເຕີຈັກຕໍມືຕໍມືຕໍມືນີ້ນີ້1000ແມັດນີ້ຈົ່ມແມັດບານນີ້ນີ້ນີ້ກະອັນນັ້ນເມກາຫຼວງເມກາໃຫ້ເມກາຄອມພິວອັນນັ້ນໃຫ້ແມ່ນອາຕິດອັນນັ້ນໃຫ້ມັນອາດຈະໄປຜູ້ເມກາໃສ່ຍັງບານອັນນັ້ນໄດ້ເດອືໄປຜູ້ເມກາໃສ່ມາຊິນີ້មិនតខរករាយ៉ាងងាប់វាយវាយវាយនេះស្អីអញ្ញានោះនៅក្នុងដីអឺអានោះនៅក្នុងដីអានោះនៅក្នុងដីអានោះនៅក្នុងដីអត់ចេញមកនៅឯណានោះអូនៅក្នុងដីឯក្នុងទឹកនៅក្នុងទឹកហ្នឹងអ្នកនាងនៅក្នុងទឹកនៅព្រោះភ្លើងព្រោះអីព្រោះតកក់ចូលអុយត្រូវអត់ត្រូវអត់ត្រូវអត់អត់ត្រូវណាអត់ត្រូវអ្នកនាងអត់ត្រូវអត់ត្រូវសាមចូលយ៉ាអើយ6000ម៉ែត្រទីណាទេណាមិនយ៉ាងងឹតទៀតអត់អីរអាណាចិត្តជាងគេអ្នកគ្នាអស់ហើយនឹងអស់ចិត្តទំនឹងហើយនឹងអត់អីអ្នកគ្នាមិនអាងឹតចឹងអាងឹតសិនណាឲ្យអ្នកគ្នាមើលចឹងសិនណាខ្ញុំអត់នេះទេខ្ញុំអត់ដូរទេគេអត់ដូរអត់ skip វីដេអូអ្នកគ្នាអត់ skip ទេចុះវាយមេហ្គាខំភីហែនអ្នកគ្នាមេហ្គាខំភីហែនអានេះអូអានេះមេហ្គាឌីម៉ូមេហ្គាឌីម៉ូនឹងវាយហើយតែអត់មានហែនអត់មានហែនអត់មានកឡោទេនិយាយទៅពួកអត់មានកឡោទេអត់មានកឡោអូអត់យកសັດនេះមកអត់យកសັດតែងយើងមកអ្នកគ្នាអត់យកភីកម៉ៃតែងយើងមកចាំតិចងាប់ទៅតិចងាប់ទៅតិចងល់ទៅអ្នកគ្នាតិចងល់ទៅគេអត់អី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 វាវាយយើងអត់ត្រូវដែរអុយ skill វានឹងឈឺអ្នកគ្នាអុយអុយអុយចេះកិច្ចតន់ចេះកិច្ចតន់អ្នកគ្នាឃើញ skill វា CC 7 10k អ្នកគ្នាដោយសារយើងមានអាមមានអីខ្លះដែរហ្នឹងអាមយកអាម in game អាម in game ខ្ញុំនិយាយមែនអាម in game ប៊ិចបានអ្នកគ្នាបានអត់មេកាអត់មានហ្នឹងបាខំភីឈប់អត់មានអ្នកគ្នាអត់មានវាអត់មានវាលូតបានតែពួកនេះហ្នឹងអត់អ្នកគ្នាអត់ទេអត់ទេចុំយ៉ាធ្វើមិនបានអាហ្នឹងអ្នកគ្នាគេអានឹងវាយចេញពីមេហ្គាហ្នឹងឯងទៅមុខតិចទៅមុខតិចទៅរមមើលសិនអ្នកគ្នារមមើលសិនវាមិនអាចមានអត់មានអញ្ចឹងយើងប្រវ៉ាណាអ្នកគ្នាតិចវាយពូតៃតានវាមិនដែរអាណាវាយតៃតានមកឈ្នះទៅវាយតៃតានមកឈ្នះអ្នកគ្នាមេហ្គាខំភីហែនអូមេហ្គាខំភីឆ្លាក់គេហ្វាយថាគេហ្វាយ5ខំភីយើងយកទៅវាមិនដែរវាមិនដែរវាមិនដែរឥឡូវយើងចុះនេះសិនមើលចុះមកហៅអានឹងឯងនេះអានឹងថែមអត់កើតទេវាឈ្មោះមេហ្គាខំភីហ្នឹងឯងវាយមើលវាយស្រាក់ស្រាយទៀតអ៊ូដកទៀតវាយស្រាក់ដក defense យើងទៀតស្រាច់ដក defense យើងអានេះអ្នកគ្នាតែវាអត់បានដៃវាវាអត់បានដៃវាអ្នកគ្នាវាអត់បានដៃវាខំភីអត់មែនតាអត់មែនតាបានអានេះមែនហ្នឹងបាន5ខំភីណាអឺទីសាក់គេហ្វាយវាទៅអ្នកគ្នាខ្ញុំសង្ស័យអត់មានបានអីទេនេះបានសັດ spawn បានអីហ្នឹងអានេះនឹងយកទៅអីនឹងយើងមាននេះខ្ញុំមានអស់ហើយហ្នឹងអានេះຕົកកិនຕົកពីຕົកខាងឯងចុំទៅរមកវិធីសាស្ត្រថ្មីហ្នឹងអេអត់ទេរកវិធីសាស្ត្រថ្មីអីមើលសភៅយើងភៅយើងមានតាវាមិនដែរធ្វើអញ្ចឹងយើងមិនរវ៉ាអឺចប់ខ្ញុំគៀងបដាអញ្ចឹងហើយញ៉ាត់3ចុំយ៉ាអាដាក់សភៅចុះលើសັດនេះអញ្ចឹងបដាទាញវាមកដាក់ចេះវិញមកសភៅហ្នឹងកលិចឯអ្នកនេះសភៅវាហ្នឹងមេហ្គាខំភីហែនខំភីចុំខំភីអត់មានទេវារបៀបយកអាមេហ្គាហ្នឹងវាអត់មានទេវាដាក់នេះគ្នាវាដាក់ទីសាក់គេហ្វាយមែនទៅនេះគ្នាប្រែមសមុនអាហ្នឹងឯងអានេះធៀប្រសេសទេអូនេះ getting bad toy bro នេះឃើញអត់វាដាក់ដែរតើនេះគ្នាវាដាក់ដែរតើវាដាក់របៀបលេងតើនេះគ្នាអ្នកគ្នាយើងដែរគាត់នេះគាត់មើលទៅគាត់ដឹងហ្នឹងអត់មានទេអ្នកគ្នាអើយអត់មានទេអានេះ evo ទេ evo ទៅប្រែមទៅអីហ្នឹងអានេះមែនណាមែនអាហ្នឹងឯងមែនអាហ្នឹងឯងអត់មានទេអ្នកគ្នាអត់មានអត់មានទេខ្ញុំតានាម 100% គឺអត់មានទេឃើញអត់វាមានតែ ancient and sang ណាពួក ancient ហ្នឹងយកបេះដូងវាដាក់ evo អ្នកគ្នាជាមួយខ្ញុំប្រាប់ពីរបៀប evo អាហ្នឹងចុះ mega compy hand ហេវាមិនដែរអ្នកគ្នាវាមិនដែរមានអ្នកគ្នា mega compy mega គួរតាមានពួកសត្វ mega អ្នកគ្នាមើលជុំមើលវាមិនដែរprime compy ណា mega ដាក់មួយមើល mega តោះអា mega ហ្នឹងចុំយកអា mega ស្អីគេនេះ spawn ដល់ពេញហ្នឹងវិញ mega អត់មាន spawn ឯសត្វspawn សាក់មេហ្គាស្អីគេនេះនឹងមេហ្គាស្អីគេហ្នឹងខ្ញុំមើលតិចសិនអ្នកគ្នានេះមេហ្គាត្រីតោនេះតោឲ្យហុះឲ្យមេហ្គានេះពួកមេហ្គាអានេះមេហ្គាមែនតខអានេះមេហ្គាខាណូអានេះមេហ្គារ៉េបទ័រពួកនេះមេហ្គារ៉េបទ័រឃីងហ៎មេហ្គារីម៉តមិនបាយហើយនេះអស់ហើយដូចជាមានអីទេឥឡូវខ្ញុំទៅវាយនេះមួយខ្ញុំទៅវាយអាខាណូនេះមួយអ្នកគ្នាទៅវាយខាណូនឹងមួយខ្ញុំដាក់ខាណូនឹងវាយវាយវាស្រួលអត់តែយើងទៅតេសវាសិនអ្នកគ្នាមេហ្គាខាណូវាអត់ឲ្យអាខំភីហែនោះអាខំភីមិញវាយហើយអត់បានឯណាសັດស្ពនសັດអីណាអើយជាតែមានតោះអត់យល់ហ្នឹងសើមចំយ៉ាអ្នកគ្នាអើយសើមចំយ៉ានេះវាយវាមើល
មេហ្គាកំពេញកំពុកទេកំពេញកំពុកទេអត់មានគីឡូទេចង់និយាយចឹងចង់និយាយថាមានគីឡូទេអ្នកគ្នាណាមត់ស្រួលលេងចង់ងាប់ថាមត់បាក់លេងណាអើយអ្នកគ្នានេះបោកខ្ញុំមែនគេទៅនិយាយទៅមត់នឹងបាក់ដល់ដងនេះអូអានឡុកតិចអូអានឡុកតិចនេះបានមកនេះតែអត់មានខំភីទេស្រពៀនហ្នឹងអានេះខំភី feeder នឹងអ្នកគ្នាបានអាពួកហ្នឹងហីតែវាត្រូវការ hand ណាត្រូវការ hand ត្រូវការដៃវា evo ទេដឹងឥឡូវយើងនេះសិនយើងមើលសិនខ្ញុំសមុនមួយសិនខ្ញុំសមុនមួយសិនអ្នកគ្នាសមុនមួយសិនអានេះ epic ធម្មតានេះតបទៀតដាក់ទៀតអាហ្នឹងមែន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 អញ្ចឹងអាត្រូវលោអាត្រូវលោអាអឺថ្មីមកលោដល់នេះចោលសភៅចោលសភៅចោលសភៅអានោះមកវាយយើងងាប់អីណាអើយ3មែនអូមែនតខ្ញុំបិះងាប់ហើយអ្នកគ្នាបើសិនជាឮសលេងឡានកាក់ក្រាតជាស្រ័យរងខ្ញុំអត់ដឹងធ្វើម៉េចទេទប់ជាប់ឯអ្នកគ្នាព្រោះអានមេហ្គាខាណូឡាំងឯណាជុំហើយអាខំភីហែនឹងធ្វើម៉េចបានទៅវាមិនដែលអត់មានអ្នកគ្នាខ្ញុំជឿវាយវាមិនបានវារាមហ្នឹងអ្នកគ្នារាមហ្នឹងឬក៏សាក់គេហ្វាយចេញពីសាត់យើងអ្នកគ្នាទៅណាស់វើយពួកនេះវាធំចំយាអាទេះតូចនៅឡៃចេះធំនៅមិនកាត់អឺខំភី feeder នេះមានអ្នកគ្នាខំភី feeder មានតែរបស់ផ្សេងយត់មានទេអានេះអីអានេះស្អយើងទុកនេះតិចទៅត្រូវការនេះអឺអានេះវាជិះអស់តោះមានកដាររមួយខំភី hand ជុំតែអត់មានខំភី hand ខំភីអត់មានមែនអ្នកគ្នាអត់មានមែនអត់មានមែនអឺ hand អត់មានទេអត់មានឃើញអត់ជុំអឺ hand អានេះ in hand ហ្នឹងធ្វើមិនបានវិញធ្វើមិនបានអ្នកគ្នាធ្វើមិនបានជួយខ្ញុំផង hand អត់មានទេចាំរយៈតលហើយខ្ញុំតលហើយអ្នកគ្នាខ្ញុំតលហើយអឺពួកនេះមានពួក unique កាត់ពួក unique យើង sacrifice វាមើល sacrifice បានអីអ្នកគ្នាអឺជប់មើលម្ដងមេកាខំភី hand មេកាខំភី hand ក្រែងនេះនេះក្រែងវាយពួកហ្នឹងបានហើយវាមិនដែរ evo ហ្នឹងទៅការមេកាខំភីអ្នកគ្នាវាយ epic ខំភីធម្មតាទេវាយ epic ខំភីធម្មតាឯងជប់មើលសិនអឺ prime variant of dragon evo from prime compy to gen epic dragon you must be located in val i dragon does not require prime keyball តែអាមេរិកហ្នឹងបានមកពីណាខ្ញុំវាអត់យល់វាមិនដែរទៅវាយពួកអាមេរិកអ្នកគ្នាត្រឹមអាយមែនតខមិនដែរវាយពួកអាមេរិកខ្ញុំមិនជឿទៅវាយពួកអាមេរិកហ្នឹងមិនរករាក់យើងឯងអ្នកគ្នាឬក៏ដាក់ទឹក sacrifice ចូលនេះខ្ញុំដាក់ទឹក sacrifice នេះចូលមកដាក់នេះមកអានេះ evo ទៅនេះបោះចោលដាក់ទឹក sacrifice ចូលអសអិចអត់ទៅអសស៊ីហើយជុំវាយសតលាក់កូនចៅទៀតប្រូអាយ៉ាវាយសតលាក់កូនចៅវាយសតលាក់កូនចៅហើយអានេះដាក់ទឹក sacrifice ក៏វាអត់ចាញ់ទេនេះអត់ចាញ់អ្នកគ្នាអត់ចាញ់អត់ដឹង evolve វាតាមណាប៉ះហើយវាយមែនហ្នឹងដឹងវាយពួកហ្នឹងមែនហ្នឹងដឹងអ្នកគ្នាមិនដែរតែរមបានទៅវាយអស់ប្រដារមមួយទៀតតារមទៀតម្ដងទៀតមិនបញ្ហាតែទេមិញអឺដាក់មកជប់ចំយ៉ានិយាយទៅរបស់ evolve វាទៀងពិបាករងតិចអ្នកគ្នាយើងក៏ដល់ដើរស្វែងរកសាមចំយ៉ាអើយចាញ់ណាមេហ្គាខំភី hand វាមិនដែរអឺសัตว์ត្រឹមអាយ dragon ហើយវាយដល់មេហ្គាខ្ញុំមិនជឿទេសัตว์យើងនេះអាសัตว์យើងកំពុងអាជីនេះអាចវាយពួកមេហ្គាងាប់ឯអ្នកគ្នាប៉ណ្ណឹងអត់អីទេអត់បាច់អឺអត់បាច់ដាក់ set door ក៏បានតែគ្រាន់តែបើដាក់ set door ដាក់មាត់អីទៀតវារៀងអេមអ្នកគ្នាវាវាយទៅវាអត់អីតែថាដាក់រៀងរោរ៉ាតិចឥឡូវយើងវាអានេះមើលវាមិនដែរវាយអត់បានណាអីបើបានអត់អត់ឃើញលូតអត់ឃើញលូតខំភីងាប់អានេះខំភីងាប់ហើយតលូតអានេះ Raptor Arm ឯណាឆ្កយទៅបាន Raptor Arm អានេះស្អីគេណាអឺ Epic Fighter ហ្នឹងស្អីគេទេអត់បានមែនតើហើយវាល្មិចវាវិញខ្ញុំដល់យល់អត់អស់នោះឆ្ងាយមែនផ្លាស់ចិត្តនេះវិញផ្លាស់ចិត្តនេះវិញគេអាហ្នឹង Mega Compy Hand តើវាយទៅបានហើយពួក Mega ហ្នឹងតែអត់មាននេះគ្នាអត់មានទេខ្ញុំបានមកវិញណាតាមមានរោគណាយើងរករបស់ Evo Sarat បានណាខ្ញុំបាននេះមួយទីនោះមួយអឺខំភីឃៀលឃៀលអូខេតែឃៀលតែអានេះ Raptor Arm ទេមិនមែនទេអត់មានមែនតើអត់មានតើអស់ខ្ញុំទៅឲ្យពួកឯនេះអស់ទៅអ្នកគ្នាពួកអាមេអាខំភីទៅអស់ខ្ញុំវាយអស់ខ្ញុំវាយតើខ្ទេចមើលវាមិនដែរអត់មានមួយណាអីក៏ម្លេះណាតែធ្វើអញ្ចឹងពិបាកអត់អ្នកគ្នាយើងអញ្ចឹងបើវាអត់នេះអញ្ចឹងយើងមានតែទៅវាយអាសັບផ្សេងពួកមេហ្គាដែរតែខនវាមិនមែនវាយបានរហូតណាអ្នកគ្នាប៉ុណ្ណឹងនេះអូពួកអានេះរបស់ល្អអ្នកគ្នានេះរបស់ល្អខ្ញុំឃើញវាអានឹងឈឺអានឹងយកវាដាក់ងាប់អានឹងកាចអ្នកគ្នាឃើញវាដាក់សានអត់ឃើញវាដាក់សានអត់
ឃើញដាក់សានអត់អញ្ចឹងណាគ្នាព្រះស្តាក់នឹងឈឺណាខ្ញុំឃើញអញ្ចឹងអញ្ញាហានិភ័យអាយតបព្រះអសូរអិចតបព្រះអសូរអិចដាក់អងអីនេះហើយនេះអានេះឆ្លួយណាហើយឆ្លួយណាអានេះឆ្លួយណាឯងស្គាល់យើងជាណាទេឯងស្គាល់យើងជាណាទេសម្បត្តិឯងទាំង5វ៉ាត់ប៉ុណ្ណឹងចង់វាយយើងផងជុំដាក់ស្គៀតត្រូវអូត្រូវត្រូវទៀតមកងាក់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 មានក្លោយអត់មានក្លោទេមានក្លោចង់និយាយចឹងចង់និយាយថាក្លោទេខ្ញុំរត់តែខំភីឯងអ្នកនេះខំភីអត់មានអត់មានមែនអត់មានមែនអឺហែនអត់មានទៀតអត់មានទៀតចំយ៉ាអើយមេកាអត់មែនទេល្មិចទេអានេះស្អីគេអូអានេះមេកាពីតខអ្នកនេះម៉ូតូមកទៀតជំនឿអ្នកនេះលឺសលេងខ្លាំងណាស់អ្នកនេះបាទត្រឡប់មកវិញអ្នកនេះជាស្រ័យហ្នឹងបាទសលេងម៉ូតូខ្ញុំអត់យល់ថាពួកគាត់គិតអីម៉ូតូជិះស្រួលបូលរមដាក់ជិះបូលសលេងអត់បាច់ក្រាស់តិចនឹងល្អហីចុំអត់ត្រូវអ៊ីអ៊ីអ៊ីមកតាមអ៊ីមកតាមអ៊ីមកតាមអ៊ីមកអូស៊ី5000ហ្នឹងស៊ីចុំចុំអូកចុំអឺងាប់ណាអូយអូយអូយស្តាន់ទៀតស្តាន់ទៀតស្តាន់ទៀតស្តាន់2សេខុនអ្នកគ្នាស្តាន់2សេខុនអូកំប៉ះវាកំប៉ះវាកំប៉ះវាការដែរការនេះយើងអត់មានអមតទេអត់មាននេះទេអត់មានសត្វតមសត្វដូឌីយើងមកការពារទេអ្នកគ្នាអត់មានឌីហ្វិនទេអានេះតដែរហ្នឹងសាមែនមកជក់អានេះវានៅហ្នឹងដែរណាអូព្រមចេញមកវានៅហ្នឹងទេវាឆ្ងល់ហើយអូត្រូវអូយត្រូវងាក់អូយបានហើយអ្នកគ្នាបានហើយមកខ្ញុំឃើញមេកាខំភីហែននេះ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 បានហើយយ៉ាយ៉ាពេលខ្លះរៀងអែមដែរពេលខ្លះរៀងអែមដែរចង់និយាយចឹងមិនក្រណាតតែខ្ញុំវិញចាស់ខ្ញុំវិញបានមេកាខំភីហែនអ្នកគ្នារបស់របរយើងនៅផ្ទះយើងមានតាយើងអត់ខ្វះទេយើងមានហើយយើងគ្រប់ហើយយើងដាំតិចទៅអញ្ចឹង Evo អាហ្នឹងទៅមកតង់ហើយយើងទៅរកសัตว์ឲ្យនេះមួយទៀតសัตว์ Evo វាមកតង់ទៀតអ្នកគ្នានិយាយមែនណាយើងបាច់ up stair ទេដោយសារតាមូលហេតុយើងនេះអ្នកគ្នាមូលហេតុយើងឲ្យយើងត្រូវការតាពួកប្រែមទេដើម្បី up stair អញ្ចឹងយើងបាច់ up ទេអ្នកគ្នាពួកហ្នឹងអត់បញ្ហាទេអត់ up គាត់អីដែរយើងដាក់មកនេះបឹកអញគាត់ចេញទៀតទេល្មិចទេអានេះ pick អត់កើទៀត pick អត់កើទៀតមាន destroy អា destroy បាទវាទៅអ្នកគ្នាទៅវានេះពេកនេះមកចំយ៉ាពួកនេះធំអាគប់មកទៅយើងវិញហ្នឹងបាទទៅយើងវិញហ្នឹងបាទអីយើងដាំខំភីមួយចោលទៅអ្នកគ្នាដាក់មកនេះបឹកអូខេបានមួយឯងអញ្ចឹងរបស់របងទុកនេះមកអានេះយើងក៏តន់ត្រូវការយើងកំប៉ះវាអានេះទុកនិយាយទៅរបស់របរតវាយចូលខ្លួនឯងពួកហ្នឹងអ្នកគ្នាវាត្រូវការគេខ្លះមិញឥឡូវយើងមើលសភើម្ដងទៀតយើងជួចចាំមកគ្នាបាទមេកាកំពីហ្នឹងយើងដឹងហីត្រូវការអីគេកូរីឡាមួយទៀតឯង Evo i prime for rock head apex កូរីឡា head មេកាកំពី hand prime for rock apex prime for rock apex អ្នកគ្នា prime for rock apex កូរីឡាត្រូវអត់ចំកូរីឡា head ឯងមិញកូរីឡា head មួយfur rock ចំអត់មានកូរីឡា fur rock អីចំ fur rock មានតែមិញចុះ fur rock នេះ fur rock head ជាមួយនឹងអានោះយើងមានហើយអ្នកគ្នានោះយើងមានហើយ apex មេកាកំពី hand ឯងមេកាកំពី hand តអីដាក់ meditation អ្នកគ្នាដាក់ meditation អានេះ10 second អូខេដោះហើយតមកទៀតយើងយកកំពីយើងចេញមកកំពី hand យើងនេះដាក់មកតោះយើង evolve វាទាំងអស់គ្នាអ្នកគ្នាយើង evolve វា aim frame អ្នកគ្នាអាហ្នឹង evolve ទៅប្រែមួយអ្នកគ្នាមើលមួយបាទនេះរបៀប evolve តោះអញ្ចឹង evolve stake ទី1ទៅ i អ្នកគ្នាទៅ i ហ្នឹងយើងដាក់អានេះមួយដាក់អានេះមួយដាក់អានេះមួយហើយបន្តទៀតចុះសអិចតើវត្តនេះចុះសអិចទៅអញ្ចឹងវាត្រូវការមួយមួយអ្នកគ្នាអូខេវាធ្លាក់ពងមកអញ្ចឹងអានេះទៅ apex i apex i តាក្រណៃតែអ្នកគ្នាតែវាតែគឺវាអត់តន់ត្រូវទេវាត្រូវហើយតែយើងត្រូវការចំណាយត្រាក្រនយើងមួយទៀតនេះចំណាយត្រាក្រនមួយទៀតនេះមូលហេតុអឺតិចទៀតដឹងហើយអ្នកគ្នាទៀតដឹងហើយយើងត្រូវការចំណាយត្រាក្រនមួយទៀតដើម្បី evolve វាទៅមួយទៀត evolve ទៅមួយទៀតណា evolve ថ្មីឲ្យបានមួយទៀតអញ្ចឹងយើង evolve វាមកយើងត្រូវការចំណាយត្រាក្រន2អ្នកគ្នាយើង evolve វាអញ្ចឹងមកនេះបឿអញ្ចឹងទៅមានអីទៀតអស់ហើយចំងាប់ទៀតងាប់អូខេអញ្ចឹងបានពង2បានពង2ណាចាំមើលតិចទៀតដឹងហើយអូខេឥឡូវយើងបានត្រាក្រនអាញមួយអានេះយើងទុកនឹងសិនហើយវាភ្ញាស់ហ្នឹងអ្នកគ្នាអញ្ចឹងយើងតម្លាក់វាអានេះចេញមកតម្លាក់វាយកឲ្យបានអាញមួយមកអូខេឥឡូវអាចត្រាក្រនចេញណាបានអាចត្រាក្រនមួយបាទពេលនេះបាទតបទៀតយើងគប់វាឲ្យ
chanh máu với thông lưỡi này này cúp chanh chấu lưỡi này này ọt bài ok chẳng thông mày thông hai dương trực ra trực ra trực ra cả tất nhiên này tất năng khuôn nhóm này tất năng khuôn nhóm này này cả bàn với trực ra bông bông sát được gặp này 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 chở này này cặp bơ mũi á và tôm tiết laser laser mây châu bờ rì rìa flower chỉ mũi năng rìa mà sùm chẳng nhóm ăn cả hai đấy ở dương cả bàn thông nào đấy việt bàn hai thế vì trực ra từ laser laser nhưng cả to rồi này dương cả ở bàn thì tại ở đi chân cà ba anh chân nhưng mà tới ca thì nhân dân vô vô ập này chân mua máu vô mà đã châu thằng này đã châu thằng đang hái tắt cái file vi này nè nè đã chơi máu bút khơi nhé nè khi khơi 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 ban này kia bàn này ban epic ai ta gòn hẹn chân dương tới ca chậm nay epic ai ta gòn mua là mấy ban ba luôn á hơi dương tới tắt cái file này hẹp to mà tiếp dương vô phụ anh vô mà đã không này không mega copy này không mega copy này à lỡ nhưng đã phụ phụ ảnh không dùng định hình lỗ vi spawn ban dùng định cái này kìa tỏ lỡ nhóm ở đam khá ba vi tục sân của mọi người mà bà rồi lực nói bà anh em nghe chứ bà tầm rôm ta ban khá ba với cư mà hai vi tình yêu lột lõi ở lâu dưới người đi mó ok nhưng đã chẳng mó tầm tiết ở dương mơ mừng dương mưu mà toàn đi sân nhóm bên trăm nó gói này kìa nhóm bên trăm rồi nhóm trăm khai tỏ hờ là biết yếu sát vi ôn ba thế này kìa tại cái này dương xa mưu dụp hơi từ ok ở lớp prime prime dragon វាត្រូវ ការ គេ ខ្លះ វា ត្រូវ ការ poison golem core mega demon thuth យើង មាន mega rage arm យើង មាន angle gill ស្អី គេ ក៏ យើង មាន ឯ អ្នក គ្នា epic dragon នេះ ក៏ យើង មាន ហើយ យើង ត្រូវ ការ ឥឡូវ នេះ មួយ តែ ឥឡូវ នេះ ប្រហែល ជា មាន ដែរ ហើយ បន្ទាប់ មក ទៀត អ្នក គ្នា យើង evo អា ហ្នឹង យើង អត់ មាន evo ដាក់ ក្នុង dragon ទេ ណា យើង អត់ មាន evo ដាក់ ក្នុង dragon ទេ បាទ អត់ មាន evo ទេ បាទ អត់ មាន evo ដាក់ ក្នុង dragon ទេ បាទ គឺ ដាក់ ចូល ក្នុង compy ដាក់ ចូល ក្នុង compy អ្នក គ្នា ចំ សាម ឲ្យ ចុច អា ហ្នឹង គាំង សភៅ ប្រហើយបတ်ចេះមកនេះបើកាម៉ាទៅបើកាម៉ាទៅយើងចុចធ្វើបတ်កាដែរហើយយើងចុចអ៊ីនធើវិញមកយើងដកវាមកតោះអញ្ចឹងខ្ញុំមើលក្នុងនេះសិនមានកូលំខអត់កូលំអត់មានទេអានេះ poison អានេះមែនទេអ្នកនេះអានេះមែនតោះអញ្ចឹងអ្នកនេះយើងទៅវាយកូលំមួយទៀតអ្នកនេះតែសារតែយើងមានកូលំខទេតែសារនឹងខ្ញុំយក pick my ខ្ញុំទៅដាក់ចំសរុះ fertilize ណាសាមចំយ៉ាជប់ទុកនេះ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 វិញទុកនេះវិញយើងត្រូវមើលកលំខមួយសិនណាគ្នាកលំអាយហ្នឹងកលំ poison ណាព្រោះយើងត្រូវការក្បាលអីក្បាលខវាមួយដើម្បីឲ្យនេះណាគ្នាដើម្បីឲ្យយកមក evo ទៅ prime dragon តោះយើងដាក់មកនេះអូខេប៊ឹបហើយណាគ្នាចំណាយ dragon អាយមួយណាគ្នាមូលហេតុដែលខ្ញុំ evo 2ហ្នឹងគឺមិននេះចំណាយទាំង2ទេយើងចំណាយតែមួយទេតែគាត់ថាខ្ញុំ evo អា dragon អាយខ្ញុំ evo ទុកចឹងណាគ្នាតោះឥឡូវយើងទៅរកមើល poison របស់គ្នាបាទ poison ភាគច្រើនវាកាន់ម្ដងនេះមុខនេះយើងមុខយើងនេះមុខយើងនេះអត់បញ្ហាគ្នាបញ្ហាតោះតោះតោះចិត្តបានត្រាកូនប្រែមួយជីហើយអ្នកគ្នាមើលបាទនិយាយទៅពួកអាហ្នឹងពិបាករឿង evo តិចអ្នកគ្នាហើយប្រែមត្រាកូននេះប្រែមមិនសៀនត្រាកូនត្រៃនេះមិនតខនេះយើង evo ហើយអ្នកគ្នាមើលហើយម្ដងហើយអញ្ចឹងបាច់ evo ឲ្យមើលម្ដងទៀតទេបាទជាយាមនិយាយទៅគ្នាយើងតែគាត់អត់ស្អើដឹងពីមាត់ហ្នឹងអាចមើលវីដេអូខ្ញុំហើយរៀនលេងតាមខ្ញុំឬក៏មើលវីដេអូគេផ្សេងក៏បានអ្នកគ្នាខ្ញុំមិនបខំឲ្យមកមើលទេបាទគ្នាយើងតែគាត់ចូលចិត្តវីដេអូខ្ញុំក៏មើលទៅក៏ share ក៏ like ទៅបើថាអត់ក៏អត់អីដែរអ្នកគ្នាព្រោះចេះខ្ញុំលេងតែឯងខ្ញុំលេងតែឯងខ្ញុំអត់គប់ចិត្តអ្នកគ្នាកើទាំងអស់គ្នាទេគប់ចិត្តគ្នាយើងម្នាក់នេះម្នាក់នោះគាត់សុំស្គប់ស្កិតម្នាក់នោះម្នាក់នេះគាត់សុំអញ្ចឹងទៅដល់ពេលយើងដើរតែ evo ដើរតែយោដើរតែគប់ចិត្តគ្នាយើងទាំងអស់គ្នាងប់ខ្ញុំទៅតែឯងបកាច់កិនវិញគ្នាពងតូចហ្នឹងមានខ្ញុំតូចហ្នឹងមានខ្ញុំតូចហ្នឹងមានធំទេបាទអើយដល់ដល់រយនេះដល់ដល់រយគេហើយ poison កលំចាំ poison កលំភាគច្រើនវា spawn ម្ដុំហ្នឹងឥឡូវតើណាខ្ញុំមិនហ៊ានវាយទេពួក mega ហ្នឹងយើងទុកអត់ទាន់ជាប់គ្នាជាមួយយើងបានត្រាក្រនមួយមើលជាមួយយើងបានត្រាក្រនមួយចាំយើងຈັດការវាប៉ុណ្ណឹងនំដុំនេះក៏មានដែរដុំនេះក៏មានដែរដុំនេះក៏មានហើយកលំហ្នឹងដែរអ្នកគ្នាយើងខ្ញុំខ្ជិលសើចពួកគ្នាយើងគាត់ថាពេលខ្ញុំសើចអាហ្នឹងទៅពិបាកមើលឥឡូវខ្ញុំបတ်ចោលហ្មងតោះនេះអានេះមែននេះណាគ្នានេះ poison អានេះមែនទេអានេះ fire តា lava វាដាក់ lava ហ្នឹងពួក lava ហ្នឹង fire អ្នកគ្នាអូនេះបើមិនយើងត្រូវលេងធម្មតានេះចាប់ពួកនេះចាប់ពួកនេះវាយយកនេះអ្នកគ្នាតែលេងចឹងវាយូរលេងចឹងវាយូរមិនឲ្យខាតពេលអ្នកគ្នាតែបើគ្នាយើងលេងធម្មតាចាប់ពួកហ្នឹងបានចាប់ទៅតែមានព្រួញទេព្រួញតក្រាស់និយាយទៅព្រួញតក្រាស់ក្រាស់បាំងខើក្រៃដាក់ឡើងពេញហ្នឹងមិនយើងចាប់ស្រួលបើចឹងអត់ទេយើងងាប់ដែរហ្នឹងគ្នាព្រោះមាត់នេះមកគេទៀមទីឲ្យយើងលេងនៅក្នុងខេបបាទមេដាក់ម៉ាំងងប់ម៉ាំងងប់និយាយទៅមកនឹងមានអាមងមានអីមកសិតធ្វើមេធ្វើឲ្យយើងលេងចាញ់ហី
đôi nhóm mình là mò mình đấy chứ mình mê bay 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 ở sơi trượt vì việc thay dương lên cho lên sơi ngộp á anh nó việc sẽ mọt nẹt kia anh mình bạn lên thì là cái giờ đang bị tạm tịch lên chồng mình poison nhưng mình pua tà lava nữa chứ này lava nó vạt bán thì lava nó vạt bán thì bay ban là kho po có hó mà nó không vừa poison vạt cho như này kìa chồng những đá rồi mới những đá rồi mới những mũi sân gồm lâm mũi sân này kìa gồm lâm sơ gồm lâm thế chứ này gồm lâm thế chứ này này là ở nhà miền ở miền miền tả miền tả lava miền tả này kìa ồ anh ấy gồm lâm thom đá này kìa gồm lâm thom đá ô này này poison gồm lâm này miền mũi miền pi đây ta ok miền bảy ta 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 quay về ta đừng bay vì chuyện hàng ở đấy mảnh khơi sao nó mảnh khơi sao nó lại trở lại đừng bay vì chuyện hàng ở đấy nè cái bọn nó cúp kia những chưa nè tay những tan đá mình on á nhưng mình nằm ở đây mà chuột em xem rồi ta ý mình cọc nấy mình cọc mình on á bây giờ này kì anh ấy mega nè bọn mega nó cũng cũng to size như vậy nè nhưng ở bên đây to size như vậy thì là rồi cũng khơi những chi ai prime man đặc kho đấy chi tàu bay với cá đó ở cá thì cá những to châu en xin nè cái này to châu en xin to châu en xin bạn bạn đi cá bạn ở bay với cá của em xin ở vì em xem nó khơi nhặt khơi khơi bát chưa gật đẹp đi cái bát chưa gật bát chưa tỷ bay bát chưa tỷ bay bát chưa tỷ to to pro skill hay pro skill lắm ở tạo với cúp cúp bàn ultra ngọc dương này nè khơi nhặt đã chắc một lượn đã chắc một lượn ở đây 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 ở những ai chụp bàn những ai chụp bàn ui ui khơi nhặt khơi chưa gật khơi chưa gật học tập khe chấm ấy chấm mấy mấy bay lên tới như này bài viết tới bài viết tới của mọi người lang chim bạn lang chim luôn này luôn không luôn luôn si si luôn si ở cái si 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 pram rồi pram rồi pram rồi ui chú trong da mà skill nè kia mà skill kia trong ngon tụt chim nhưng tụt bật chỗ bên này chim nhưng tụt bật chỗ bên này để đại tới vậy đại tới với bạn trong ngộp này tới biệt tử ý tập có biết một tiệt tập có biết một tiệt vua ngó mình có lâu mình có lâu trong vậy chẳng vậy tham mình có lâu rồi tâm tâm bắt ở ấy cái tâm tâm bắt gồm lâm ai phải trồng chả xây cái mao chưa vui ta chừng bữa sẵn ban đấy đi ban này trong những ban đang ngay này những ban đang ngay dương anh ấy là bo na để dương vua ta tới cá dương cho ấy và toa ma tiết dương tư tia dương vinh tư y bộ ta có nói đẹp như mưa mũi mày xây kia đi mò tới đưa hạt dưa lê còn mưa tâm bắt luôn ấy nè ở mưa mặt của nãy thứ anh nam mau rồi nè mưa mặt phía kia mưa mặt phía của nãy phong như vậy chẳng hay mũi tia này không phi ấy không phi bộ bộ áp phích mai ở bộ phích mai đang dưng ở toàn ban tầng ó nè bộ phích mai bên đông miền là mũi chít khang và to pyro đần đôi chì swam đang em đang nhập lên đó đi anh đang khang bông đẹp nè anh đang khang bông nhập đam đi tí sân dưng đam tịt mau đam tịt mau ok ban mà rồi ấy chẳng mảnh biết tơ ca của lâm kho chồng tơ ga của lâm kho tơ cay cái tiệt chồng da ơi biết tình địa chồng da bộ rong rong à prime biết tơ ca này prime dragon biết tơ ca của lâm kho muối mấy cả thút mấy cả rách inger ai ok tơ tầm mega những sơn mười mega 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 nè mega thút cho máu mega rách am on rách rách cái mi gà rách chứng mi này nè cái gì ướt mi nó nâng mi nó nâng mi nó nâng anh tụi bạn đang mua tia chẳng mi gà rách anh gờ phil cái gì anh gờ phil cái gì anh gờ liền anh gờ liền anh gờ gil à nó ngỏ gil ok tóm tiếp đây kia tiệt tôi chỉ ai tôi chỉ ai ô nó có ba ta còn nhưng plek nhạc thì ba ta còn nhưng plek chúng nam này tính mất của mai ót này hình lỗ dương tơ ca lực cao thế nào đi mình hình lỗ cứ tơ ca chứ mong ở miền rừng hình lỗ này kìa bạn buồn ấy bạn bay ấy dương dò ta còn hết đi nhưng này ai ta còn hết mỗi pi bay buồn chắc bạn buồn này nè nó khoai cái tiệt chồng nó khoai cái tiệt tôi chỉ cướp ấy tập pram ra này kìa tập pram ra này chồng mấy tiền mao chứ ý côn đã bị máu prime sầm mấn prime ấy chứ Prime Dragon với tất cả mũi phí bay buồn Prime ôn những khoản đi mấy gà rách am trong biết tao vay mấy gà bách nha đây ôi mình đọc sai nha kìa mấy gà rách am á mấy gà rách am thôi chồng cái lệch cho tao vay phụ rách nha kìa tao vay phụ rách cho vay phụ mấy gà rách trong giới bách nha đấy mấy gà rách tao
Đá mơ nè kìa. Chồng. Rách rách miên mi cái. Bìm này. Ừ, mi gà rách chặt miên rau ra dưỡng ấy nè kìa. Chụp. Rách. Bìm nà miên nè kìa. Ất miên mẹ này. Ừ, miên ta. Nè. Mi rách ách. Rách ách nè kìa, rách ách nè. Anh nó ngay thật. Anh nó ngay miên à thiệt. Ô, nè mi gà thi ra chạy trộm dạ mà chiêm. Chào à. Chiêm liên. Chiêm pi liên. Chiêm hạt, vay chiêm hạt, lâu vay chiêm hạt. À lâu dính tỏa xa này, kia tỏa xa một đằng, tỏa xa một đằng. Dương miên men tỏa kho này ta, dương chỗ chung ai chung ai tỏa vay vậy ta. Ở đây tỏa xu cùng bàn này. Vạch nhạc rốt. Dương miên tắc chiêm tắc cây này ta. Ô, nhưng plech mới tiệt. Khabal ra gó nâng đối chìa. Đạ châu không sát chương vi bốc stét. Chụm à. Ô, ở đây mega rách, nhưng plech chả lõm thì mega rách á. Mega rách. Các ba đại chương viên nó ngập đã châu không sát chương tư bia bị bốc stét 20% thế này kìa. Nhưng vậy mấy nó mót nó chùm lại chung vậy. Mót đốc này kìa dưng ọt mưu dập hư lên nhà tư một tỷ. Lên bàn plech chọp vậy. Ủa thò đặc kìa dưng lên chạp giang chán chạp đo sát ấy bạch chạp ấy nó cứ ọt thầm nâng ngay này kìa. Mà tha trong bàn phụ prải mò phụ en xiên phụ ấy mong riêng rọc ra thì nên bực này dương ở đọt xa mới giật thở á, tại bực này dương quật lọp đằng quật lọp ấy lên làm phết thì mót đúng không? Pro vào lên để bạn mót nó easy lên nhỉ? Vừa vào là biết tình yêu, tao ông thì là miền sắt chi mua pi tứ che lên miền làm mót miền này tứ easy vô mà. Hay là mót nhóm phe này nè kia, à mót nó là mót in game á, à mót trong một chọc trong chọc phật, tại dương miền đó dương pro mà tứ tốt vậy, ngoài khai này ngoài khai. Hay một tiệt phụ youtuber này kia, phụ youtuber nó cũng chỉ lộ mót mới bây giờ sao chặn nhẹ, nhưng còn phàm đấy mà, phụ youtuber nó giả hai phật. Chứ hết khăn hay tan được quá năng anh youtuber này youtuber à lời dương chất ca mà ta tập hiểu nhưng lại tập hiểu sao cho tập hiểu hai còn hai cái mai khâu chết đi bút bút trâu ta ngọp này kia ngọp ui bò vô ui pro chứ lao muốn trâu vậy Israel chết hạ kế này ui anh lao một ruồi bò vô ui lao một ruồi ui chết ngọp bút chết ngọp trộm dạ chưa nè bút chết ngọp ây da mình có lỗ chẳng gì tham mình có lỗ nhạc này tham mê bài chơi kì nè mê bài chơi kì lỡ mê bài chơi kì bình nãy cái tham bài mệt nè sao cho dạ ơi khám dưa chưa từng ui bàn cổ đi lạ bàn cổ đi lạ nỉ mê gà đấy em ạ về khá thì em nay anh ấy thì chị silver say đài bia thút anh ấy epic zombie brand anh ấy chạy vô sẵn chạy vô sẵn nó bảo mod stone mà anh ấy chạy vô sẵn này anh ấy bay when dog mini nuk anh ấy vô tôi thêm mini mền tôi thêm mới cái tôi thêm anh ấy mền anh ấy hiểu đâu đơn này kia tôi thêm anh ấy mền chụp tôi thêm nó mà em xem tao tao mình vì tôi tiêu hiền binh dương ủy vô sát vậy tôi nhom farm là bao vô sát ai kia dương mử có mọi cọt lên nhặt trẻ đôi khi nhom cọt chơi lên thì cọt lên cọt thả mì vạt nha mì vạt ngọc mì na này 8.1 cây lần xuống một cây lần xuống rồi anh lên vạt gì nhỉ giờ lấy đã mỏ đã đam tính mơ này đam cà phê tục mà đam mỏ này to đã mỏ đôi chị mẹ đam tên này thì miền tập năng đi là bao đam những là bao những miền này anh đi anh ấy đầu top thế anh ấy hay tập pram nâng đà tập pram mục nâng đà cái này tập pram mục nâng đà ok pram mục nâng gì chẳng dừng ban vì hơi dừng vô với tập đạn nòng này cái nòng đi tập đạn nòng tập ca mũi mấy nhỉ là như đạn pi rồi mũi đó tại như đạn pi châu tôi mới khát đạn pi mà anh ấy pi đại mà ok tập pram nâng gì này cái này chẳng tập đạn chẳng tới bị vô ấy thật mình chơi ấy này tao bật ta mở ibo biết tao mở anh ở tao chứ ừ anh pung ibo mến ở chợ sợ ấy chết đi ui sợ ấy tao miến ừ biết đã tao với tao này kìa prime không phí biết đại ibo không còn năng thật chỉ mưa ấy prime không phí prime ta gòn nè anh đi anh ấy trả cả này hay, bắt đầu một tiết ở Prime version of Dragon Evolve from Prime Compi,
ទូចែនអេពេចត្រាហ្គនយកម៉ាស់ប៊ីឡូខេតអេអឺអាយត្រាហ្គនដាស់ណូរីខ្វាយ5គីបុលឃើញអត់អាយត្រាហ្គនអាយត្រាហ្គនអាយត្រាហ្គនចំញ៉ឹងត្រូវហើយតាណាគ្នាត្រូវហើយតាត្រូវហើយតាប្រែមបរៀននេះប្រែមបរៀននេះយើងមិនដាក់ចូលក្នុងកំភីបន្តមកទៀតយើងមិនដាក់អាប្រែមចូលមិនខ្ញុំប្រើអានេះខុសទេអឺនេះអេងក្លើអូ5នោះតបល់យោឲ្យដាក់តា2វាមិនត្រូវ5មើលអ្នកគ្នា5ដាក់អាហ្នឹង5ដាក់អាហ្នឹង5ហឹមសាមែនសាមែនអញ្ចឹងហ៎ឃើញទេអញ្ចឹងហ៎អឺនេះ1 2 3 4 5ដាក់ប៉ុណ្ណឹងមកពីបើអត់មានទៅទៅឲ្យដែរទៅឲ្យដែរខ្ញុំមើលតលាក់នេះចោលមើលតលាក់ចោលតលាក់ចោលអូយវយវយវយអាយ៉ាយ៉ាវយវយឃើញអ្នកគ្នាពេលខ្លះរៀងអែមដែរនេះពេលខ្លះរៀងអែមដែរតូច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 អាយ៉ាយ៉ាពេលខ្លះរៀងអែមដែរនឹងរបៀបអ៊ីវ៉ូសัตว์អ្នកគ្នាមិនឲ្យតែសัตว์ជាងអ៊ីវ៉ូក្នុងខ្លួនវាទាំងអស់ទេបាទអាយ៉ាពេលខ្លះរៀងអែមដែរពេលខ្លះរៀងអែមដែរនេះមកមុខវាហើយនេះឃើញហេយូនិកអីមកបានយូនិកអីមកហ៊ុយអត់បានយូនិកអត់បានយូនិកណាដាំវាអ្នកគ្នាដាំវាដាំអានេះរបស់ល្អដាំដាំមើដាំមើតាក្រនទុកក្នុងនេះមកអឺអីហ្នឹងនេះមែនទេសមុននេះអ្នកគ្នាសមុននេះខ្ញុំចាដាំទុកទៅអ្នកគ្នាអើយចាដាំទុកទៅទេតោះតាទៅជាតិនេះខ្ញុំវាយបានមកកងខ្វះទេព្រោះអាហ្នឹងយើងលែងត្រូវការហើយអូខេឥឡូវយើងសមុនអើយសមុនអីនេះទាំងអស់គ្នាសមុនតាក្រនទាំងអស់គ្នាបាទ1 2 3ហ៊ុយអូខេបាទកប់ស្រីអញ្ចឹងយើងបានហើយអ្នកគ្នាស្គាល់រសជាតិនៅនេះអេពេចត្រាក្រនប្រែមកអានេះមិនមែនលុំហើយក៏មិនមែនធម្មតាដែរបាទអឺវារៀងអែមស្រែមគួសមដែរតែអានេះវាត្រូវការសេតដដែរអ្នកគ្នាអានេះត្រូវការសេតដហើយខ្ញុំដាក់ទឹក HP វាទីសិនដាក់ទឹក HP មកអឺទឹកស្ទេមអីទឹកស្ទេទឹកអ៊ីនព្រីនបន្តមកទៀតខ្ញុំដាក់អានេះហើយអឺអានេះអឺដាក់ speed man speed អូអានេះដាក់ speed បាទកប់ស្រីអានេះដាក់ speed បានហើយអ្នកដាក់ speed បានអញ្ចឹងយើងទុកវានៅនឹងសិនទៅហើយខ្ញុំទៅរកមើល set door វាសិនត្រាក្រនយើងមានទេ set door ដូចជាមានអ្នកគ្នាមិនមែនដូចគឺមានអញ្ចឹងហ្មងនេះត្រាក្រនអានេះ blueprint អូ blueprint ប៉ុណ្ណេះគួរក្រាស់បានអីប៉ុណ្នេះក្រាស់បានគ្នាប៉ុណ្នេះវាមានអាមអគួរសមហ្នឹងអាមអ200ជាងនេះតើមិនអត់ណាមិនអត់ណាដាក់អាមអ200ហ្នឹងតាន់ម្បាមដៃអ្នកគ្នាយ៉ាជប់ផ្លិចយកអាកូនពូយើងណាកូនពូតាដៃនេះសូរីយកទៅអ្នកគ្នាយកវាដាក់ដើម្បីការពារនេះប៉ុនយើងចានណាពេលអាប៉ុនប៉ុណ្ណឹងអ្នកគ្នាឃើញវាលូតតិចទេតែច្រើនណាអ្នកគ្នាមិនតិចណាអាតិចហ្នឹងច្រើនណាវាបោកតិចទេតែច្រើនចំយ៉ានិយាយមែនឃើញវាបោកតិចទេតែវាឌីប៉ុនបានច្រើនអ្នកគ្នាមិនលំទេបាទយើងអាប់50 level នេះអាប់50 level អត់មាន50 level ទេគេទុកដើម្បី50 level មិនត្រូវអានេះអាប់100 level នេះអាប់100 level ជាងមិនត្រូវនេះទុកតែ50 level បាទនិយាយទៅអាប់ធម្មតាដូចសត្វយើងធម្មតាអ្នកគ្នាបាច់ទុកដើម្បីវាខ្លាំងពេកទេព្រោះហ្នឹងទុកដើម្បីខ្លាំងក៏វាអត់ដោចទេតោះឈាមចានបានយូរដូចមែនតខយើងមិញឃើញអាប់ទុកតែ50 level អត់ឡើងឯងប្រែមកប់ព្រីចូលយ៉ាអើយនឹងបានម៉ានដើម្បីកុំតន់អាប់ level អីកុំតន់អាប់ដើម្បីអ្នកគ្នាជាមួយយើងតេសដើម្បីវាសិនមើលមកព្រោះភ្លើងអីបានម៉ានហើយចាំយើងដាក់ទឹកចំពេញដៃទៀតដាក់ក្បាលចូលទៀតចំដាក់ក្បាលចូលទៀតកប់ព្រីរោយតេសមើលអូឈូអ្នកគ្នាឈូណាតំយ៉ាឈូចំយ៉ា3000ណាដាក់មកតិចមកដាក់មកតិចមកអាយ៉ាអាយ៉ាដាក់មកតិចមក3000អូខេ3000ដល់3000ហើយយើងដាក់ទឹកអ៊ីនព្រីនហើយចាំដាក់ក្បាលចូលអ្នកគ្នាបានស្តេតវាខ្លាំងបើសិនជាអ្នកគ្នាដាក់ក្បាលចូលហើយដាក់ទឹកអ៊ីនព្រីនអត់ឯអ្នកគ្នាដោយសារតាពេលដាក់ក្បាលចូលទៅដូចដាក់អ៊ីនព្រីនម្ដងទៀតចឹងអ្នកគ្នាដូចដាក់ imprint ម្ដងទៀតចឹងអ្នកគ្នានេះដូចដាក់នេះម្ដងទៀតចឹងអញ្ចឹងឥឡូវវាបានឈាមចំបានឈាម200 200k ហើយអ្នកគ្នាអឺហេតើណាមកនេះបបល់យកអញ្ចឹងបាន 200k ហើយជាមួយខ្ញុំដាក់ក្បាលចូលដាក់ក្បាលចូលឈាមអត់ឡើងតែឡើងដល់មេអ្នកគ្នាបើសិនជាឈាមអត់ឡើងនិយាយទៅអ្នកគ្នាបើសិនជាបានសាត់អញ្ចឹងអូនៅ up state ទៀតនៅ up state បតង់ទៀតអ្នកគ្នា up state បតង់ទៀតចំយើងមិនធម្មតាទេចឹងខ្លោតហៅអូអានេះមាន2ខ្ញុំដាក់របរនេះទុកក្នុងនេះវិញសិនបាទអានេះយើងដើរត្រូវការយើងឯបងសាត់ហើយយើងតេសដើម្បីតាកូនតវាយពួកមេហ្គាខំភីអីមេហ្គានេះឲ្យអ្នកគ្នាមើលបាទមេហ្គាពួកមេហ្គានេះ NC នេះទៀតយើងបានហើយ NC ហ្នឹង NC ហ្នឹងជាមួយខ្ញុំប្រាប់ពីរបៀប Evo វាទៅ NC អ្នកគ្នាអាហ្នឹងត្រូវការមែនតខហ្នឹងតែមែនតខហ្នឹងយើងត្រូវការវាយពួកមេហ្គា
ពួកមេហ្គាមែនតខឈ្នះມັນបាននីវ៉ូវាកើតហ្នឹងពួកអានសៀនមែនតខហ្នឹងតើបាទឈ្នះអត់បានទេបាទខ្ញុំគាត់ប្រាប់ឲ្យដឹងអានេះប្រាប់ជាដំណឹងទេប្រាប់ជាដំណឹងនេះវាត្រូវការស្អីគេស្ទីងស្ត្រាំងណាវានោះស្អីគេស្ទីងណាអឺជប់យកមកអស់ហ្នឹងអានេះមួយទៅទឹកនេះតោះអស់ហើយអស់ហើយអញ្ចឹងយើងទៅមើលដាក់វាមើលអូខ្ញុំគួរតែ update វាសិនឯងខ្ញុំគួរ update វាសិន update វាឲ្យហើយសិនបានយើងនេះបានបានយើងអេមស្រេមអ្នកគ្នាដាក់មកនេះប៊ិចពេលខ្លះរៀងអេមដែរពេលខ្លះរៀងអេមដែរតែខ្ជិលໃຫយអូខេអញ្ចឹងខ្ញុំ update វានេះសិន update វាដាក់មកនេះដាក់វាច្រើនអ្នកគ្នាដាក់វា254 level មកវាគួរតែប៉ុណ្ណឹងខ្លាំងហើយតែ254 level ខ្លាំងអ្នកគ្នាព្រោះតែយើងទឹកកិនព្រីនយើងមកកណោដែរអ្នកគ្នាមើលឈាមឡើងតិចតិចវាអត់តាន់បោកទេតិចទៀតបោកច្រើនអ្នកគ្នាហើយខ្ញុំអត់ឲ្យអ្នកគ្នាចាំយូរទេខ្ញុំសុំ skip វីដេអូសិនតែពេលខ្ញុំ up state ហើយខ្ញុំនាំមកគ្នាវិញអូខេបាទឥឡូវយើង up ហើយអ្នកគ្នា up state វាហើយហើយអញ្ចឹងយើងទាញវាមកយកក្បាលវាចូលទៅជួយបានមិនសអិចវិចអូខេទុំពុំ skill សអិចគេខ្ញុំឡូយមែនអាយ៉ាអាយ៉ាឈាមមិនអញឈាមក្លិចមែនឈាមក្លិចមែនអូ 7400k 7400k អ្នកគ្នាតែថ្មីតែថ្មីចំអានេះនៅអញ្ចឹងមានការតែអសអអឺអសអតលាក់ដូឌីខ្ញុំទៀតចំមកអញ្ចឹងអសអតលាក់ដូឌីខ្ញុំរហូតអញ្ចឹងហៅដូឌីមៃលប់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 អានេះតានចំយ៉ាយមើលអាដូឌីនេះអញ្ចឹងអានេះអាពេលនៅនៃនេះការនេះអ្នកគ្នានៅនៃវាដូចជាព្រោះព្រឹកអត់ការអសខ្ជូអត់មានទេអសស៊ីអូអសស៊ីអូអសស៊ីព្រោះអ្នកគ្នាអាពេលនៅនៃមកស្ដាប់អត់ចាញ់ទេមកស្ដាប់អត់ចាញ់ទេតែបើអសស៊ីចាញ់ទេអសស៊ីអាអសអិចតំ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 អូ14k 14k 14k អាយ៉ាអាយ៉ាអាយ៉ាឲ្យហែតឲ្យហែតនេះឲ្យហែតថ្វាយមេហ្គាស៊ីផុយមកជីនេះមើលព្រោះហោះជិះព្រោះកើតតបល់យកអូឈឺណាស់អ្នកគ្នាអើយឈឺណាស់ថ្វាយអញ្ចឹងអត់ដឹងទេបើអញ្ចឹងអត់ដឹងនេះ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 ចំណៃចំណៃចាក់ខោមកនេះមានគីឡូទេមានគីឡូទេមានគីឡូទេអត់មានគីឡូទេចង់និយាយថាមានគីឡូអញ្ចឹងមកចង់និយាយអញ្ចឹងចង់និយាយថាមានគីឡូអញ្ចឹងមកថ្វាយមេហ្គាមកអ្នកគ្នាហ្នឹងវ៉ៃមេហ្គាមេហ្គាមេហ្គាមែនតខវ៉ៃមេហ្គាមែនតខវ៉ៃមេហ្គាមែនតខងងងប៊ិចងែឃើញហ៎ចង់និយាយថាមានគីឡូមកចង់និយាយចឹងចង់និយាយចឹងចង់និយាយចឹងអូបាទនេះយកទៅចេះយកទៅណាអឺអានេះសេតដល់ឌីម៉ប់យកទៀតសេតដល់ឌីម៉ប់យកអ្នកនេះទៀតឌីម៉ប់នេះត្រូវការប្រើដែរតវ៉ៃពួកអឺឲ្យពួកប្រែមវ៉ាល់ប្រែមអីត្រូវការឌីម៉ប់មើលអសអសអិចអសអិចឈឺអត់តាមអូ 30k អូអត់មានគីឡូទេមានគីឡូទេមកខាំហ្នឹងខាំហ่ะខាំហ่ะហីមកខាំ 17k តើអសស៊ីអូឈឺអ្នកគ្នាអសអិចអសអិចត្រាកូនឈឺចំយ៉ាឈឺអ្នកគ្នាឈឺខ្លាំងណាស់អូអានេះឆ្លើយអត់ស្គាល់អត់ស្គាល់អីគេមែនតខអីអីគេត្រាកូនប្រែមយ៉ាយ៉ាអូបានដោដោរិចមួយបរាយបានដោដោរិចមួយបរាយនៅបាយបាក់ទៅថែមអីនេះបាក់ទៅថែមទៅតាមពុតម៉ូតហ្នឹងគេឲ្យថែមទីម៉ូតហ្នឹងហ៎នេះហ៎សមុនបាននេះដូដូរិចអិចដាក់មើលដូដូរិចអិចឈឺដាក់ដូដូរិចមកគួរឈឺអ្នកគេតែអត់ឈឺអត់ឈឺវាដាក់មកត្រីដាក់មកដាក់មកដាក់មកអឺដាក់មកអញញាក់វិចអីអូឈឺ 60k អាយ៉ាដូដូរិចអិចមកគេដើរគេដើរចឹងគេដើរទឹកមើលទឹកមើលចឹងអូយដបងយូរតាដបងយូរតាតែយូរទៅលឿនទៅលឿនទៅខាមមើលអូយ៉ាអូយ៉ាដូដូរិចឈឺបកគេឈឺបកគេអូយឈឺមែនអ្នកនេះឈឺមែនទុំអូយគាំងអូយគាំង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 អានេះគេអានេះសាក់អូអានេះសាក់ធម្មតាឯងពេចធម្មតាដែរអូឈឺអ្នកនេះឈឺអីចានេះមិនឈឺមែនតែអត់រមោះយើងអត់រមោះអ្នកនេះយើងអត់រមោះអរឈឺឈឺឈឺຕົកវាចោលហ្នឹងយកមានត្រូវការប្រើវិញខ្ញុំមើលសភើតិចមើលអាដូដូរិចអិចហ្នឹងមិនដាក់មានក្នុងសភើអ្នកនេះអីមិនវាឈឺម៉េចតែប្រហែលជាអត់តាន់អីដឹងវាឈឺអញ្ចឹងអ្នកនេះអឺម៉ោះអត់មានឃើញវាដោតវាមានតែមេម៉បអិចស្បៃរិចអិចស្បៃណូអិចជាមួយនឹងហ្គីកាអិចរ៉ូដិនហើយយូប៊ឺប្រែម៉ោះអានេះចាត់ចុងក្រោយប៉ុណ្ណឹងតែមានអានោះអិចនោះស្អីហ៎អាអិចស្អីគឺអត់មានហ្នឹងអឺទេម៉ោះវាណាឈឺមិនវិញអត់អីឈឺឈឺអត់បោះសំខាន់បានត្រាក្រនមួយបានត្រាក្រនមួយអីពេជ្រត្រាក្រនកប់ត្រីនេះពេជ្រត្រាក្រននេះកប់ត្រីបាទមានគីឡូអីមួយយើងទីនេះខ្ញុំត្រូវមើលពូមេហ្គាបាយសិនសងសក់អាស្វានោះសងសក់ស្វាមិញ
អាស្វាវាយយើងមិញតែនឹងឲ្យតមកគេអាមកនាងខ្ញុំមកជុលនេះតោះអញហើយចែកគ្នាយើងដែរមកថ្មីព្រួយ subscribe ខ្ញុំអ្នកមួយផងខ្ញុំនិយាយពីរដងហើយបាទអញ្ចឹងក៏មើលខ្លាចគ្នាយើងផ្លិចខ្ញុំនិយាយពីរដងហើយគ្នាយើងមកថ្មីកុំភ្លេចជួយ share ជួយ subscribe ជួយ like ជួយអីវីដេអូបានច្រើនច្រើនអ្នកនាងព្រោះយើង comeback មួយហើយតែ comeback graphic graphic វាអត់ដល់អីពេចទេគឺទំហាយទីអ្នកនាងតានេះហ៎ហើយនៅគៀងទៀតណាហើយនៅគៀងទៀតណាអញ្ចឹងខ្ញុំលេងបានត្រឹមហើយទេអ្នកគ្នាជាស្រ័យហងព្រោះអត់មានបានដល់អីពេចដូចមុនទេបាទតែដូចជាហើយហ្នឹងក៏គ្នាយើងមើលមិននិយាយទៅមើលបានដូចតែអីពេចដែរទេអ្នកគ្នាគ្រាន់តែវាមិន detail ដូចមុនអញ្ចឹងណាវីដេអូនៅតែច្បាស់តដែរទេមិនមែនខ្ញុំតម្លាក់ graphic ទៅវីដេអូពីលទេបាទគឺនៅតែច្បាស់តដែរទេជុំបួននេះតទៅយើងបានតែខ្លាំងបាតនាហុយបានតែខ្លាំងបាតនាអូក្លោជុំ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 ដល់វាយពួកណានេះមកពួកហ្នឹងអូខេងាប់មួយទៀតហើយមានគីឡូហ៎ចង់និយាយថាមានគីឡូហ៎ត្រាកូននេះតាន់ឲ្យឈឺទៀតនេះមើលអានឹងចំយ៉ាយមែនអានឹងចំយ៉ាអានឹងរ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 ៉ាមេហ្គាស្អីមេហ្គាពីតខើពីតខាងឲ្យដាក់យករ៉ាមើលដាក់មកឈឺណាសើចប៊ិចប៊ិចប៊ិចអញអត់ត្រូវអូអ៊ុយទៀងណូណូណូអ៊ុយអត់អីអត់អីអត់អីយើងមិនខ្ចីងាប់យើងមិនខ្ចីងាប់អ៊ុយទៀងយូមែនចុំយ៉ាងយូរមែនពឹសព្រោះត្រូវហើយពឹសខ្ញុំព្រោះត្រូវមែនពឹសព្រោះត្រូវពឹសព្រោះត្រូវព្រោះត្រូវព្រោះត្រូវអូយឈឺមែនអាងឈឺមែនខ្ញុំព្រោះត្រូវតែនេះព្រោះត្រូវតែព្រោះវាមកអូយវាឈឺមែនអឺចប់ស្តាន់អានោះនៅនឹងឡើយចងប់បាត់ឡើយពិបាកវាយចុងយ៉ាអឺពិបាកវាយចុងយ៉ានេះហ៎អើបាត់អត់មកយើងបាត់អត់មកຕົកយ៉ាងងាប់អើយត្រូវមកស្គីមស្គីចង់តៃស្មឹងអាសំខាន់វាជាប់ស្តាន់វិញហ្នឹងបងអានេះលុកលុកឡើងពេញហ្នឹងបងតាក្រូនយើងបាក់បត់ជុំវាមួយណាវាអុយទៀតអាអឺងាប់ប្រោយណូណូណូតោយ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 បាត់កាត់ក្រូនរួចអូនបាត់កាត់ក្រូនរួចដែរជុំវាគប់ធ្លាក់អីណាអឺជុំមើលត្រាកូនអូត្រាកូនវាយជាងអីអត់អ្នកនេះវាយមេតកើតទេខ្ញុំថាខ្ញុំយកសัตว์អីមិនបានជីមែនតខមើលមើលវាមួយរកវាទៅអឺໃສໃສໃສទៅណាទៅអឺប៉ែមែនប៉ែមែនត្រាកូននេះតាន់តែរៀងល្ងងអ្នកនេះបាត់អត់មកទេបាត់អត់មកទេឃើញអត់ពីបាត់មកនេះខ្ញុំចុចអសឌីអសឌីបាត់តែបាត់អត់មកទេតកវាសម៉ៅចេះហើយតយើងចុចឲ្យជាប់ជុំត្រាកូននេះបាក់វាយមីអ្នកនេះត្រាកូនបាក់វាយមីមានមែនតខស្រួលវាយខ្ញុំនិយាយមែនញ៉ាំមែនតខទេស្រួលវាយមីអូវានឹងអត់យ៉ាយសតមកទៀតមកទៀតមកទៀតម៉ាខឹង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 ម៉ាណាវាណាវាអាចចេញបងអាចចេញមកកូលីឡា freezing យូណាអត់មាន freezing អត់មាន freezing ចេញបងណាវាណាហើយណាហីគប់យើងត្រូវតែយើងរកវាឃើញនៅនេះសោះចុំយ៉ាំ skill skill គេមក skill គេមក skill គេមកចេញមកចេញកូនចាណានេះដាក់ដាក់អ៊ុយឈឺកុំអ៊ុយឈឺណាស់អ៊ុយឈឺណាស់ឈឺណាស់ឈឺណាស់ហើយវាគប់យើងត្រូវមកយើងគប់វាត្រូវចឹងហេព្រោះភ្លើងអត់ត្រូវវាវាវាយយើងត្រូវអ្នកគ្នាហ្នឹងទៀតនេះនឹងរបបកាក់ជីទេសាវចូវយ៉ាអើយសាវចូវយ៉ាចប់ស្តាន់វិញហ្នឹងនេះខឹងហ៎អសអិចអសអិចដាក់កើតហ្នឹងអូអសអិចកើតអសអិចកើតអសអីកើតចុះសវាយបងចុះសវាយបងងាប់ងាប់ចុះសវាយបងងាប់ងាប់នេះងាប់ងាប់ខឹងអីខ្ញុំតែខឹងប៉ុណ្ណេះខ្ញុំវាយតែងាប់អត់មានគីឡូខ្ញុំអត់មានគីឡូខ្ញុំអត់មានគីឡូអត់មានគីឡូចង់និយាយចឹងចង់និយាយថាមានគីឡូឯងអត់មានគីឡូទេអសអិចអសអិចនៅណាអសអិចអសអិចអសអញអសអិចអត់ចាញ់ជិតងាប់នឹងមានគីឡូមានគីឡូអីវាយអីវាយវាយមកខឹងអាវាយស្អីឯងវាយស្អីឯងវាយស្អីសម្បត្តិត្រឹមប៉ុណ្ណឹងឲ្យស្ពៃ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 អីស្ពៃអីស្ពៃអូយឈឺអូយឈឺចំគាំងអីហេកំគាំងយូរពេកងាប់លុយអញនេះចិត្តងល់នេះអាសូអិចចំយ៉ាសូអិចឈឺអ្នកនេះតាប់យ៉ាសូអិចឈឺណាគប់ថាមេកាក៏ពេកក៏ពុកអានេះវាតាន់អ្នកនេះវាតាន់វាឈរវាយបានតាក្រនយើងដោយសារតែវាមានសែដវាមានអីទៅពេកយើងវាឈរវាយបានអ្នកនេះពួកនេះមានគីឡូពួកនេះមានគីឡូពួកនេះមានគីឡូខ្ញុំចង់ជួយអាសូអិចនេះអាសូអិចវាគូដោណាអាសូស៊ីអីអាសូស៊ីអីអាសូស៊ីគូដោណាបាច់ចុចមកស្តាមចុចអាសូអីអាសូស៊ីបានណាអ្នកសោះស៊ីអ្នកសោះអសោះអីឈឺចុងវាដាក់ចិត្តងប់យករ້ອຍអីចេះអីអាស្វាចេះទៀតចេះអីចេះអីងាក់ងាក់ឆ្លើយឆ្លើយឆ្លើយអីយ៉ាបានអីពេចប្រែមួយមក
นังโยมอเตอร์ไซค์ที่บ่าพวกยังมีอะไรหนึ่งผู้บ้านของพีผู้บ้านของพีสวานั่นเองป่าของพีสวานั่นเองอย่าโดยไอ้แฮดเลยโดยไอ้แฮดเลยโดยไอ้แฮดบ้านสัตว์คลังชี้อันนี้ตระกาติดอันนี้ตระกาติดดมไรขวานี่ตระกาเนาะใจโย่ท่านเนาะใส่คลาวโย่ดังโย่ตัวไอ้คลาวต่างจังยังอีโวบ้านตากรมวยนักนี่อันมือบ้านนี่ป่ะตากรยังคือวีเอ็มเซมไหนวีเอ็มเหม็นลุ่มๆนะไอ้นักนี่บ่จองเจอีโวตากรมือตามนั่งตื่นเราเบียบอีโวบิสัวที่อัดบ้านไอ้คนน่ะวีเอ็มเหม็นอีโวนกน้องครูนตากรนะโฮดะจอมโอนี่วานึงยินตะกาวานึงยินตะกาวานึงเนี่ยนี่ตะกาวานึงตะกาวานึงตะกาวานึงผมรับไปบ้านกีกาอ้ออากีกาอ้อกีกาอ้อไว้อันล็อกโคลนเนี่ยนี่อันล็อกโคลนอันล็อกโคลนย่อก้าวใดปุ่งรวมมุกหงปุ่งรวมมุกหงใจน้ำมุกนี่นะย่อควอลโลตาเนี่ยควอลโลตาควอลโลตาอียุ่มยุ่งไม่กี่มือสมัติเพื่อนคนไหนห้องจังยี่จังจังยี่จังอู้ขามเชื้อบุ้ยอาตาโกนาโต้ชูจงเนี่ยมาเพย์ใครงอบัดอันล็อกหนึ่งรีเวิร์สบานเฟนเรอร์มวยจงรีเวิร์สบานเฟนเรอร์มวยมีมาติดหันนังติดหันนังมุกได้หันนังตียี่ที่ได้จังเกย์ไว้ที่งอบวีมีนมุกวีหันนังkê vùng vai khiêm đằng viên rồi nè thì pưa một trong nhà mấy như ngoài xa đằng này rồi tạm trong nhà đây ta na à chấm à mình sẽ lời ui lịch mua chật ngóm một trong lịch mua chật ngóm bụi có phải đi anh ấy đôi chị ở miền tây vô đấy nói tại những bạn ấy khi mình lốt cho khuôn này ban phân ra bạn ấy mùi bạn nhua tiệt trong mà nhua tiệt อดมินอันนี้อดมินนี่เยอะตระได้เยอะตระได้ยาไอ้หายได้เนี่ยหายได้ไอ้หายไม่อารมณ์ท่าคลั่งแต่ตอนนี้เมกาอยู่บนสมาร์ทโซนเมกาจิ้งไว้บ้านคลั่งเนี่ยนี่เหมือนบ้านอ๋อเมกาบ้านอ๋อบ้านอ๋อบ้านมันติดยี่เมกาทอมนาทอมนาตัวโตยิ่งไว้บ้านไหนเนื้อไตตันเนื้อไตตันยิ่งตอนไว้บ้านเนี่ยยิ่งตระกาเอ็นซีเนี่ยนี่ตระกาปู่เอ็นซีนะบ่ปู่เอ็นซีบ้านปู่ยูนิคิดจมยักกอบสตรีอยู่เลยบ้านปู่ยูนิคิดกอบสตรีอยู่เลยตามมาไว้กันไว้กันจบแต่เป็นยิงแต่ตาก่อนยิงบนบ้านไหนจังน้องน้องครูนี่สัตว์คลังยิงแต่อัดไว้เมกาชเนี่ยมีปีความอะไรบ่าคือเมนตะคอไอแปรมุ้ยจมูกนั่งไอเป็ดตาก่อนแปรมุ้ยแบบปีความนั่งคือสัตว์ตะโลตาหาบ่อยยังไงต่อกอบรีตกเวียเจ้าน้องโซนจบน้องครูนี่มีอะไรกันล่ะมีเมนตะคอมุ้ยอันนี้เลนเปลือยตกเวียอันนี้แม่นักข้อก็ไปกับป้องตุ๊กเจ้านั่งประตูเอ้ยสาวเจ้าอย่าบานวันนี้ว่าเอ็มเสร็จหมดแล้วก็สตรีดีไปคลาดหรือยังเอ็มได้ตะเคียนใหญ่ยองใหญ่จังจุ่มอาสมอนมันโจ้ขนมนิบัตโยมินอันนี้ระบอยังเติร์ตุ๊กนักเนี่ยเยอะดังด่าเลยเปลือยมาเพื่อไอ้แต่ติดดังมาเพื่อไอ้บ่าเยอะตัวระบอยนี่ต่อตาซาเยอะตาซาซ้อมใจยังนักเนี่ยซาซ้อมใจยังนำพิกไม้นี่มวยสันพิกไม้นี่ดังพิกไม้กี้เนี่ยบานปนังบานสมบัติวิจัยมามวยมือปลายของพีนี่กลัวกระตุกตุกทำไมเยอะตัวโอ้ยเจนตัววิ่งว่าเจนตัววิ่งนั่งฮีเลยตาเนี่ยขนาดเจนตัววิ่งนั่งฮีเลยตาโอเคเจนตัววิ่งนั่งฮีแล้วขนาดเจนตัววิ่งฮีเลยฮีไลท์โบกดิฟันที่เถิดฮีไลท์โบกดิฟันเด็ดชุบมือยังมือที่มือฮีไลท์โบกดิฟันอันนั้นก็ได้จีฮีโบกดิฟันอันนี้ตกนี่นะโยมตัวไอ้ของอดมินตะกายของอันนี้ตกในน้ำมั้งความผียังจีตับปีเข้ามาเนี่ยคือซัดเลยจีตับปีเข้ามาน้องครูนี่นึกมาเนี่ยจำมาเจอจีมอเนี่ยยายจานไปจีอู้นู้ดูได้ไม่จีดูได้ยังตกน้องนี่ตื่นพูดยังอัตกาจีพี่ตียังเอ๋ยดังไอ้ดูได้จะมันชื่อคนบ้าได้เพื่อหมอที่ไปเมียชเนี่ยที่ไหนนี่นะดูได้จะเรายังมือไอ้เจ้าแพรมไอ้พิกไม้อาเจนตัววิอู้เจนตัววิลล์อาเจนตัววิลล์จมเนี่ยขี้เมื่อยพิกไม้เวรินโปรไวด์เบิร์ฟไดโนเวนมอนออนซูเดอร์เยลดิงอัพทูอาพรามรอยพีรอยเอชพีอินกรีผมเปิลจัดพรามไมเลอินกรีโบกนั่งผมเปิลจัดพรามดิฟันสเตมนาดิเจนดูไรเซนแบททอลจมยะอั
ានេះ region region stay មិនណាលឿននៅពេលយើងវាយមេទៀតចំហើយយកអាតាត់យើងធ្វើស្អីអានេះអានេះធ្វើស្អីកើតអានេះមិនកប៉ែកលែកបាត់ហើយចឹងអូអានេះមិនទុកទុកផ្ទះរ៉ានេះអាជប់ជីជប់ជប់ដាក់វាសើចុយអានេះអឺដូឌីដូឌីយើងអឺបោកបោកបោកហ្មងដូឌីយើងបោកបោកបោក15%ដើម្បី reduction ឯងចឹងវាគុណនឹង2បោះអាចិនតវិណូ5អូអត់ទេតោះអ្នកគ្នាដាក់ចិនតវិអាចិនតវិមិញបោកបោកបោក defend បោក defend ហើយអឺបោក defend ជាមួយនឹងអីបោក damage អេមតាអេមតាអេមតាពេលខ្លះរៀងអេមដែរតែចុំយះមើលនៅនៅនៅឃើញឃើញ pick my pick my ចុំមានមកកត់ទៀតអីយ៉ាមានមកកត់ទៀត pick my តូចអ្នកគ្នា pick my តូចតែពេលដាក់លើស្មាយើងបាច់មើលបាច់មើលទេអានេះបើនៅក្រៅវិញប៉ុនមនុស្សយើងនេះនៅក្រៅប៉ុនមនុស្សយើងអានឹង pick my ហងហើយអានអាចិនតវិមេមែនតែនទៀតតោះអញ្ចឹងខ្ញុំមើលរបៀប evolve មួយទៀតសិនអ្នកគ្នាចាំមើលខ្ញុំប្រាប់ពីរបៀប evolve NC ណ້ອຍអ្នកគ្នាមើលហើយមិនមកអេពីសូតក្រោយយើងតវៃតវៃរ៉ូដិនហ្មងតែរ៉ូដិននឹងវាយឈ្នះអត់ទេប្រាំសមុននេះអ្នកគ្នាមើលប្រាំសមុននេះទៅអ្នកគ្នាចង់ឲ្យខ្ញុំសមុនអីអាចប្រាប់បាននេះពួកប្រាំនេះអាចឲ្យខ្ញុំនេះខ្ញុំធ្វើបានណារបៀបលក្ខណៈថាយើងធ្វើឲ្យវាចេញមកតែដូចជាពួកឌីម៉ូបពីអីនេះយើងមានអ្នកគ្នាតែនេះប្រាំអូយើងមានត្រឹមអីប៉ាច់តែអ្នកគ្នាយើងមានត្រឹមអីប៉ាច់តែអត់អាហ្នឹងអីប៉ាច់ប្រាំអីឌីម៉ូបហ្នឹងអូខេអីប៉ាច់ប្រាំហ្នឹងអីនិយាយទៅបាច់អ៊ីវ៉ូអ្នកគ្នាពួកនេះយើងមានអស់ហ្នឹងតែយើងអត់អត់ជីវាដឹងជីមួយស្រីពួកហ្នឹងវាយមានឆ្នាំពួកនេះសັດ early game តែយើង in game ហើយយើងដឹងជីវាទៅហងបាច់ជីអ្នកគ្នាបាច់ជីបាច់ជីយើងនៅតែរបៀប evolve នេះមួយទេ evolve ពួកអានេះពួកខាងនេះពួកអាមែនតខប្រាំយើង evolve បានមួយអីហើយអានេះ fender x មើល fender x អីគេ fender x fruit chin amor also case to them nearby អូអានេះអត់មានអីដែរនឹងអ្នកគ្នានេះមានអីដែរនឹងវាដូចជាមានអីដែរតោះអញ្ចឹងនៅរ៉ូដិននេះរ៉ូដិននេះខ្ញុំអត់ដឹងធ្វើមិនបានទេតែយើងដល់នេះអ្នកគ្នាបើសិនជាយើងលេងកឹកពីអានេះមកកឹកពីទឹមនេះមកនេះទឹមនេះមកយើងដល់នេះនេះអា small strike នេះ small strike នេះយើងអាច evolve សັດ theme បាននៅក្នុងហ្នឹង evolve ancient ណាពួក ancient ណាប្រភេទពួក ancient ណាហើយរបៀបពួក ancient អ្នកគ្នាអាចចូលអាឡាញ់មួយហ្នឹងចូលមួយនេះ ancient prime នេះ ancient prime ហ្នឹងវាដែរអ្នកគ្នានៅពេលដែលយើង evolve វាត្រូវការគេខ្លះអ្នកគ្នាអាចមើលបានពួក ancient ហ្នឹងនេះ agent of the don the mob ដែរបៀយើង evolve បានធម្មតាវាអត់បញ្ហាអីទេតែសម្រាប់ពួកនេះពួកអានេះពួកនេះអ្នកគ្នាមើលនេះពួកអាមានអសនេះពួកអាមានអសនេះវាត្រូវការអានេះវាត្រូវការ golem core អាហ្នឹងយើងមានមួយអា dodi នេះយើងអត់ទាន់មានទេ flash poison core ណា golem អូអានេះយើងមានតែអ្នកគ្នាអា poison golem core នេះយើងមានទេតែមែនតា core នេះសំខាន់មែនតា core នេះអ្នកគ្នាមែនតា core ហ្នឹង evolve វាត្រូវការអាមេរិកាមែនតា core stinger អញ្ចឹងមេហ្គាមែនតា core stinger ហ្នឹងគឺវាយចេញពីមេហ្គាហ្នឹងឯងហើយអានេះបើសិនជាចង់បាន dragon fire ancient dragon fire ឬក៏ eye អ្នកគ្នា relic specific heart ហ្នឹងជាមួយនឹង mega dragon x mega dragon x នេះគឺវាយពួក mega ហ្នឹងឯងអ្នកគ្នាយើងនិយាយទៅយើង episode ក្រោយអាចនឹងវាយពួក mega យកមក evolve សត្វហើយអា lava golem core នេះវាបោកជាមួយនឹង rodent heart ខ្ញុំអត់ដឹងថានេះវាមិនបានវាដាក់ជាមួយនឹង rodent heart ទេខ្ញុំអត់ដឹងដែរអ្នកគ្នាតែ rodent heart ហ្នឹងអា rodent ជាប្រភេទសត្វភ្លើងអ្នកគ្នាអញ្ចឹងប្រហែលជាវាអញ្ចឹងដឹង require អានេះ mega zombie brand នេះយើងមានអ្នកគ្នា v1 នេះយើងអាច evolve បានមកតង់ហើយ gorilla require specific art អូខ្ញុំសង្ស័យគ្នាខ្ញុំសង្ស័យអានេះខ្ញុំត្រូវចំណាយខ្ញុំត្រូវចំណាយបេះដូងត្រាក្រនអាយើងមួយអានេះប្រហែលត្រូវចំណាយបេះដូងយើងមួយខ្ញុំប្រហែលត្រូវចំណាយត្រាក្រនអាយើងដូចជានៅមួយទៀតអ្នកគ្នាត្រូវអត់តែមែនតខយកនៅណាមែនតខយកនៅណាអានេះនេះមែនត្រាក្រនអាយនៅមួយតែមែនតខអត់នៅទេអ្នកគ្នាមែនតខយើងខ្ញុំអត់ចំណាយត្រាកូនខ្ញុំអីអត់ចំណាយមែនតខខ្ញុំជីកនេះទេខ្ញុំប្រហែលជា evolve ថ្មីតោះអញ្ចឹងយើងអាចនឹង evolve ថ្មីអ្នកគ្នាហើយ episode មានប៉ុណ្ណឹងទេខ្ញុំសង្ឃឹមថាគ្នាយើងយកចិត្ត complete ជា like ជា share តោះខ្ញុំម្នាក់មួយផងយើងជួបគ្នានៅ episode ក្រោយបាយបាយ